ជំរាបសួរទស្សនិកជនទាំងអស់ដែលកំពុងតែបើកមើលជាមួយនឹងវីដេអូរបស់ខ្ញុំអរគុណដែរដែលបានបើកមើលជាមួយវីដេអូរបស់ខ្ញុំតកតងនឹងស្ពានកំពង់ក្តីដែលនៅក្នុងស្រុកជីកក្រែងស្ពានកំពង់ក្តីនេះដែរបើយើងមើលទៅពីសភាពខាងក្រៅគឺនៅស្អាតល្អហើយរឹងមាំល្អដូចជាស្ពានមួយដែលកំពុងតែទៅនឹងសាងសង់រួចប្រហែលជា10ឆ្នាំមុនឬ20ឆ្នាំមុនតែធាតុពិតទៅស្ពាននេះគឺមានអាយុកាលប្រហែលជា1000ឆ្នាំហើយបាទបើតាមប្រវត្តិសាស្ត្រគឺប្រហែលជា1000ឆ្នាំគឺការសាងសង់ស្ពាននេះគឺនៅក្នុងសម័យអង្គរជាមួយសម័យអង្គរហើយមិនមែនមានតែស្ពានកំពង់ក្តីនេះមួយទេដែលត្រូវបានសាងសង់មានស្ពានច្រើនទៀតដែលយើងរាប់មិនអស់ហើយនឹងត្រូវបានការបំផ្លិចបំផ្លាញដោយធម្មជាតិហើយនឹងដោយសារកត្តានយោបាយឬក៏ដោយសារមនុស្សលក្ខណៈនៃស្ពានកំពង់ក្តីនេះខ្ញុំចង់បង្ហាញអ្នកទាំងអស់គ្នាឲ្យដឹងថាតើស្ពាននេះមានលក្ខណៈពិសេសគេខ្លះយើងសាកសម័យថាបើសិនជាដូនតាបុព្វបុរសមុនគាត់ធ្វើស្ពានអំពីបេតុងឬក៏គាត់ធ្វើអំពីដែកបើយើងគិតពីសម័យពីបេតុងធាតុផ្សំនៃបេតុងគឺខ្សាច់ស៊ីម៉ងត៍ហើយនឹងទឹកហើយបន្ទាប់មកលាយបញ្ចូលគ្នាដើម្បីសាងសង់ធ្វើជាស្ពានអញ្ចឹងយើងគិតថា1000ឆ្នាំគឺវានឹងបំបែកធាតុទៅជាធាតុផ្សេងផ្សេងទៀតវានឹងបំបែកធាតុទៅជាយើងថាតែ500ឆ្នាំឬក៏300ឆ្នាំចុះបេតុងនឹងវានឹងក្លាយទៅជាធាតុដើមដូចជាខ្សាច់ដូចជាថ្មវិញហើយបើសិនជាគាត់ធ្វើពីដែកយើងគិតទៅដែកវាបើសិនជាវាត្រូវសំណើមហើយជាមួយនឹងទឹកគឺវាអាចនៅដល់លើទេវាអាចនឹងច្រេះហើយវាអាចនឹងខូចប៉ុន្តែដោយវិស្វករនាសម័យនោះគាត់ធ្វើដោយថ្មបាយក្រៀមជាមួយនឹងថ្មភក់លម្អដោយថ្មភក់ដើម្បីលម្អជាក្បាច់អញ្ចឹងឃើញថាស្ពាននឹងគឺមានការរឹងមាំមែនទែនគឺរឹងមាំដល់ឥឡូវនេះគឺនៅតែរឹងហើយបើតាមចាស់ចាស់តែគាត់នៅក្បែរស្ពាននេះគាត់និយាយពីមុនមកគាត់ថាការដែលសម័យសង្គ្រាមគឺរុក្រោះគឺគេប្រើប្រាស់ស្ពាននេះដើម្បីឆ្លងរុក្រោះហើយគេព្យាយាមបន្ទុះជាមួយនឹងគ្រាប់រំសេវច្រើនដងដែរតែស្ពាននេះនៅតែអត់ខូចអញ្ចឹងរឹងមាំមែនទែនហើយបើយើងមើលជាមួយនឹងស្ថានភាពថ្មវិញគឺរឹងល្អហើយគ្មានដែកនៅក្នុងនឹងសំបីតែមួយតសៃដើម្បីធ្វើជាគ្រឹះនៃស្ពានគឺអត់មានទេហើយបើការខួងខាងក្នុងនឹងគឺមានតែការក្រាលថ្មសុទ្ធរហូតអញ្ចឹងអស្ចារ្យមែនទែនវិស្វករសម័យនឹងគឺគាត់ដល់លក្ខណៈកំពូលតែគាត់អាចធ្វើស្ពានដោយមិនបាច់ប្រើលោហៈធាតុដែកឬក៏គាត់អាចមិនប្រើបេតុងគឺគាត់ប្រើដោយថ្មហើយវាបានវានៅអាយុកាលថ្មគឺរឹងមាំហើយយូរមែនទែនរហូតដល់1000ឆ្នាំជាងហើយនៅតែអត់ទាន់បំបែកធាតុទៀតអញ្ចឹងមានន័យថាគាត់នឹងគឺការគិតរបស់គាត់គឺដល់កម្រិតកំពូលយើងទៅសើមិនបានបើយើងឃើញស្នាដៃបើយើងគិតទៅ1000ឆ្នាំមុនបើយើងគិតពីប្រទេសផ្សេងផ្សេងគឺនៅតែមិនទាន់មានផ្ទះនៅផងណាប៉ុន្តែខាងយើងបានធ្វើជាមួយប្រព័ន្ធធារាសាស្ត្របានយ៉ាងល្អគឺគ្រប់ស្ពានគ្រប់កន្លែងហ្មងអញ្ចឹងយើងទៅសើមិនបានអញ្ចឹងអរគុណដល់បុព្វបុរសដែលជំនាន់មុនដែរអញ្ចឹងអរគុណច្រើនជំរាបលាបាទបាយបាយ